រយៈពេល73ខែនេះគឺខ្ញុំបានមើលពីស្ថានភាពអបងប្អូនប្រជាពលរដ្ឋបានចូលរួមចូលរួមចឹងចូលរួមលើកបាក់លើកបាយគណៈបកកម្លាំងជាតិគឺខ្ញុំមើលសន្ទុះបងប្អូនប្រជាពលរដ្ឋកាន់តែមានកម្លាំងស្ទុះច្រើនឡើងច្រើនឡើងជាលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃហើយនៅពេលនេះតទៅខ្ញុំសូមប្រកាសខ្លួនខ្ញុំថាខ្ញុំសូមចូលរួមជីវភាពនយោបាយជាមួយគណៈបកកម្លាំងជាតិកាត់ពីពេលនេះតទៅ ជ័យយកគណៈបកកម្លាំងជាតិ ខ្ញុំសូមអរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ហើយសូមអរគុណដល់លោកគ្រូដែលជាប្រធានទីប្រឹក្សាគណៈបកកម្លាំងជាតិហើយនឹងសូមអរគុណលោកប្រធានខាងអធិការជាតិនេះហើយនឹងសូមអរគុណលោកមកជំរិតដែលជាប្រធានគណៈបកហើយគឺកម្លាំងជាតិហើយនៅពេលនេះខ្ញុំសូមបន្ថែមទៅទៀតចុះខ្ញុំបានសម្រេចចិត្តរួចហើយខ្ញុំបានបដិញ្ញាចិត្តខ្លួនខ្ញុំរួចទៅហើយបងប្អូនដឹងទេ5ឆ្នាំមកបើសិនជាខ្ញុំយកគំនិតមួយគិតពីប្រយោជន៍ខ្លួនខ្ញុំខ្ញុំមិនបានជាប់គុកទេបាទគឺខ្ញុំអត់បានជាប់គុកទេខ្ញុំមិនបាននេះទេគឺខ្ញុំអត់បានទៅជាប់គុកហើយខ្ញុំនឹងបានប្រយោជន៍ខ្លួនខ្ញុំហើយមួយទៀត5ឆ្នាំនេះបើសិនជាខ្ញុំសូមទោសហើយមិនចោះចូលទេគឺខ្ញុំថ្ងៃណាក៏ខ្ញុំចេញបានដែរប៉ុន្តែអ្វីដែលខ្ញុំមិនបានប្រព្រឹត្តអ្វីដែលខ្ញុំមិនបានខុសគឺខ្ញុំបានបញ្ញាចិត្តរួចជាសត្វថាខ្ញុំមិនទៅសូមទោសគេទេដោយសារអ្វីដោយសារខ្ញុំមិនបានធ្វើអ្វីខុសក្រោយពីនិយាយគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017មកខ្ញុំបន្តមកគឺខ្ញុំបានឈប់ធ្វើជាប្រជាពលរដ្ឋសាមញ្ញធម្មតាប៉ុន្តែជាអកុសលខ្ញុំនៅតែជាប់ពន្ធនាគារតទៅបានខ្ញុំសូមប្រសិទ្ធពរជូនដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ហើយសូមឲ្យបងប្អូនទាំងអស់គ្នាចូលរួមគាំទ្រនៅគណៈបក្សកម្លាំងជាតិបន្តទៅទៀតហើយសូមចូលរួមឲ្យបានច្រើនតតនៅក្នុងខេត្តបាត់ដំបងទាំងមូលសូមបងប្អូនទាំងអស់សូមអញ្ជើញចូលរួមគាំទ្រគណៈបក្សកម្លាំងជាតិទាំងអស់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសទូទាំងសកលលោកសូមអញ្ជើញគាំទ្រដល់គណៈបក្សកម្លាំងជាតិទាំងអស់គ្នាហើយចាប់ពីពេលនេះតទៅខ្ញុំក៏សូមចូលរួមហើយក៏បដិញ្ញាចិត្តថាខ្ញុំនឹងបន្តជីវភាពនយោបាយរបស់ខ្ញុំបន្តទៅទៀតដើម្បីជាតិរបស់ខ្ញុំ ជ័យយកប្រជាជាតិមកកម្ពុជាជ័យយកគណៈបក្សកម្លាំងជាតិ ជ័យយកប្រជាពលរដ្ឋខ្មែរជ័យយកប្រជាជាតិកម្ពុជាជ័យយកគណៈបក្សកម្លាំងជាតិសូមអរគុណ។